ជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះសូមថតបង្ហាញបន្តិចពីព្រោះបងប្អូនដែលជាជាងគាត់ទៅតែបើកថ្មីអញ្ចឹងគាត់ទិញកញ្ចប់150បាទអញ្ចឹងគាត់ទិញកញ្ចប់150នេះគឺយើងរៀបចំនិយាយទៅបើសិនជារៀបចំគឺនៅតែខ្វះហ្នឹងបើគាត់ថាខ្ញុំរៀបចំទៅចំណុចណាដែលសំខាន់បាទដូចជា board ដូចជាដៃ gear ដូចជា valve ហើយនិយាយទៅវាមានសម្ភារៈមួយចំនួនទៀតប៉ុន្តែបើសិនជាតម្រូវឲ្យទាំងអស់ឲ្យគ្រប់មកប្រព័ន្ធកង់អាគុយហ្មងគឺអត់គ្រប់ទេបងប្អូនគាត់ខ្ញុំរៀបជាលក្ខណៈចោះដើម្បីតម្រូវទីផ្សារដែលវាត្រូវខូចលឿនណាបងប្អូនបាទអញ្ចឹងនេះជាកញ្ចប់$150បាទកញ្ចប់$150នេះសម្រាប់បងប្អូនដែលជាជាងបើកថ្មីហើយក៏ខ្ញុំទាញចូលក្រុមដែរបាទនៅក្នុងក្រុមហ្នឹងគឺមានជាងជាច្រើនហើយខ្ញុំតម្លាក់មេរៀនជារៀងរាល់ល្ងាចជូនបងប្អូនដែលជាជាងបាទហើយបងប្អូនដែលនៅក្នុងក្រុមនេះគឺគាត់មានចម្ងល់គាត់អាចសួរឬក៏ទេតាមវីដេអូទេតាម Telegram សួរជាច្បល់ក៏ដូចជាសួរជាចម្ងល់ដែលគាត់កំពុងតែជួបបញ្ហាបាទអញ្ចឹងខ្ញុំរងចាំបងប្អូនដែលជាជាងនៅក្នុងក្រុមទទួល24ម៉ោងបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលជាជាងនេះគឺជាងដៃថ្មីគាត់ទៅតែបើកនៅលើវិស័យអាជីវកម្មជួសជុលកង់អាគុយក៏ដូចជាម៉ូតូអាគុយឬក៏កង់3កង់4នេះជានៅខាងកោះកុងបាទអញ្ចឹងសម្រាប់បងប្អូនដែលជឿទុកចិត្តមកលើហាងយើងខ្ញុំបាទខ្ញុំសូមអរគុណច្រើនហើយមួយទៀតបងប្អូនដែលតម្រូវដែលចង់ចេះជាប្រភេទជួសជុលកង់អាគុយក៏ដូចជាកង់3កង់4បងប្អូនត្រឹមតែទិញកញ្ចប់150នេះគឺបងប្អូននឹងមានសិទ្ធិចូលក្រុមដែលជាជាងហើយខ្ញុំទម្លាក់មេរៀនជាច្រើនជារៀងរាល់ល្ងាចជូនបងប្អូនបាទហើយអ្វីដែលពិសេសនោះបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់បងប្អូនអាចសួរខ្ញុំបានក្នុង24ម៉ោងបាទអូខេអរគុណច្រើនសម្រាប់បងប្អូនដែលជាជាងដៃថ្មីនៅខាងកោះកុងបាទទីរួមខេត្តកោះកុងតែម្ដងបាទអរគុណបងប្រុសបាទ